អន្តរជាតិដេតព inesh ជើងឯក Brazil ราวជាមួយក្លឹប Palmeiras បានឆ្លៀតពេលវិសមកាលធ្វើដំណើរទៅដល់រាជធានីប្រទេសអេស្ប៉ាញកាលពីថ្ងៃសុក្រដើម្បីជួបអនាគតមិត្តរួមក្រុមរបស់គេនៅជាមួយ Mendel Fakhad Valdebebas និងទស្សនាកការប្រកួតរបស់ Real Madrid ទល់នឹង Villarreal នៅកលដ្ឋាន Santiago Bernabeu ដែលពួកគេទទួលបានជ័យជំនះកាលពីយប់មិញហេស្ទិជ្ជៈពើកំពុងគ្រត់ទទួលយកឋាមពុលជាមួយគ្រត់ ពេលមកដល់ប្រទេសអេស្ប៉ាញអេនត្រិកទទួលបានការស្វាគមន៍ពីប្រធានក្លឹបរេអាមេត្រីតលោក Florentino Perez និងជੁបអ្នកຈັດការ Carlo Ancelotti គេក៏បានជួបមិត្តរួមក្រុមថ្មីថ្មីដែលមិនធ្លាប់ជួបពីមុនមករួមទាំងមិត្តរួមជាតិប្រេស៊ីល Vinicius Jr និង Rodrigo ដែលធ្លាប់លេងជាមួយគ្នាអំឡុងការប្រកួតចម្រេះជាតិកន្លងមកថ្មីថ្មីនេះគេបាននិយាយថា Vinicius និង Rodrigo ជាមិត្តរបស់ខ្ញុំយើងនិយាយគ្នាច្រើនណាស់ក្នុងជំរំហ្វខាត់នៅប្រេស៊ីល ពួកគាត់បានសួរខ្ញុំថាពេលណាខ្ញុំនឹងទៅរីអាមត្រិតហើយពេលនេះខ្ញុំបានមកលេងនៅទីក្រុងម៉ាត្រិតខ្ញុំបានមកនៅក្នុងខែធ្នូនេះហើយខ្ញុំគិតថាខ្ញុំអាចបន្តនៅជាមួយពួកគាត់ហើយខ្ញុំអាចធ្វើការប្រកួតរបស់ពួកគាត់ទ្វេត្បិតតែរីអាមម៉ាត្រិតមានការខ្វះខាតកីឡាករនៅតំបន់ប្រយុទ្ធជាពិសេសគឺកីឡាករដែលលេងក្នុងតំណែងលេខ9ប៉ុន្តែអិនត្រិកមិនតាន់អាចចូលរួមក្រុមអត្រេសោបានដល់ពេលទេរហូតដល់រដូវក្តៅឆ្នាំក្រោយ Paul គឺនៅថ្ងៃទី21ខែកក្កដាឆ្នាំ2024ជាពេលដែលគេមានវ័យ18ឆ្នាំយោងតាមច្បាប់កំណត់របស់ FIFA បានចែងថាកីឡាករក្រោមអាយុ18ឆ្នាំមិនអាចចុះឈ្មោះសម្រាប់ក្លឹបនៅប្រទេសបានទេ FIFA បានកំណត់បញ្ញត្តិដោះដូរកីឡាករយ៉ាងតឹងរឹងដើម្បីទប់ស្កាត់កីឡាករមិនតាន់គ្រប់អាយុពីការលេងនៅក្រៅប្រទេសដែលស្ថាមានការបំពេញលឿនកីឡាករ រំលឹកក្លឹបនៃក្របខ័ណ្ឌកំពូលអេស្ប៉ាញបានឈានដល់ការព្រមព្រៀងជាមួយ Palmeiras ក្នុងការផ្ទេរ Entric ការពីខ្សែធ្នូឆ្នាំ2022ក្នុងតម្លៃត្រូវបានរាយការណ៍ថាប្រមាណ60លានអឺរ៉ូជាមួយកុងត្រារយៈពេល3ឆ្នាំ Entric នឹងត្រឡប់ទៅប្រេស៊ីលវិញដើម្បីបន្តវិស្មកម្មរបស់ខ្លួនមុនត្រឡប់ចូលរួមຝក hat សម្រាប់ក្រុមផាមេរ៉ាហើយយុវជនរូបនេះនឹងចូលរួមក្នុងក្រុមកីឡាករដែលត្រៀមសម្រាប់ការប្រកួតព្រីអូឡ িম্প ិកនៅប្រទេសវេណេស៊ុយអេឡាដែលនឹងប្រព្រឹត្តទៅពីថ្ងៃទី20ខែមករារហូតដល់ថ្ងៃទី11ខែកុម្ភៈឆ្នាំ2024អេសជ្ជៈពៅកំពុងត្រុតតទួលយកធម្មបុលជា1គ្រុត e-sports đầy bí kíp lạ